โอเคตาយើងមករៀនបន្តមេរៀនយើងទៀតគឺเพจទី34ណាเพจទី34យើងតនៅក្នុងមេរៀនទី5និយាយអំពីការអនុវត្តអានហើយនឹងនិយាយអូខេ practice ប្រែថាអនុវត្តអូខេឃើញទេនេះ practice ប្រែថាអនុវត្ត reading ប្រែថាការអាន and ហើយ speaking ប្រែថានិយាយការនិយាយការអានការនិយាយអូខេអានម្ដងទៀត practice reading and speaking okay មើលចំណុចនេះ look at the pictures what's Colin's job okay ចូលកលេចមើលទៅនឹងរូបភាពនេះរូបភាពនេះហើយតើ Colin នឹងធ្វើការអីគេយើងមើលរូបភាពនេះអូខេអញ្ចឹងនៅក្នុងនេះមានអត្ថបទរបស់ Colin ហើយមាន Colin Watson from Denver អូខេ Colin Watson នឹងគាត់មកពី Denver អូខេអញ្ចឹងយើងមើលអត្ថបទនឹងទាំងអស់គ្នាហើយក៏អានអត្ថបទនឹងទាំងអស់គ្នា Hi my name's Colin Watson I come from Denver in Colorado but now I live and work in New York City I have a very small apartment downtown. I live there with two friends. I'm a waiter and I'm also a drama student. I work part-time in an Italian restaurant. I eat Italian and Mexican food. I drink coffee. But I don't drink tea. I don't like it. I speak two languages, English and Spanish. But I don't speak Italian. And I don't play sports. I want to be an actor. ឡើយយើងមើលទៅការអានរបស់យើងម្ដងហើយម្ដងទៀតអញ្ចឹងណាយើងអានបានច្រើនដងអញ្ចឹងទៅបានយើងដឹងពីមេរៀនហ្នឹងហើយយើងដឹងពីការ practice ហ្នឹងទាំងអស់គ្នាអូខេអញ្ចឹងយើងមើលបន្តទៀតបកប្រែទាំងអស់គ្នាតោះ Colin Watson from Denver Colin Watson ហ្នឹងគឺគាត់មកពី from មកពីហើយ Denver ជាតំបន់នៅ Colorado ឈ្មោះតំបន់គេនៅ Denver ហ្នឹងអញ្ចឹងគាត់មកពី Denver Hi my name's Colin Watson សួស្តីខ្ញុំឈ្មោះ Colin Watson I come from Denver in Colorado but now I live and work in New York Cityខ្ញុំមកពី Denver នៅក្នុងរដ្ឋ Colorado but now ប៉ុន្តែឥឡូវខ្ញុំរស់នៅ I live ខ្ញុំរស់នៅឬក៏ខ្ញុំនៅ and work ខ្ញុំធ្វើការ in New York City ខ្ញុំធ្វើការខ្ញុំរស់នៅទីក្រុង New York I have a very small apartment downtown ខ្ញុំមាន apartment ខ្ញុំមាន apartment តូចមួយណាតូចមួយណាវាថាបើចឹងគេហៅថាបន្ទាបខ្លួនណា very small apartment ណាមាន apartment យ៉ាងតូចមួយនៅទីក្រុងdowntown អូខេនៅកណ្ដាលទីក្រុងណា downtown ហ្នឹង I live there with two friends I live there with two friends ខ្ញុំរស់នៅទីនោះ
ជាមួយនឹងមិត្តភ័ក្តិ2នាក់ទៀត Okay I'm a waiter ខ្ញុំជាអ្នករត់តុឬក៏ជាអ្នកបម្រើ waiter and I'm also a drama student ហើយផងដែរខ្ញុំក៏ជាសិស្សផ្នែកសិល្បៈអញ្ចឹងណា drama នេះផ្នែករឿងអីចឹងទៅផ្នែកសិល្បៈaction ហ្នឹងគឺជាអ្នកសម្ដែងអ្នកអីចឹងណាក្នុងល្ខោនគេហ្នឹងអូខេនេះ drama ហ្នឹងជារឿង I work part time ណា I work part time ខ្ញុំធ្វើការក្រៅម៉ោង in an Italian restaurant ក្នុងភោជនីយដ្ឋានអ៊ីតាលីណាក្នុងភោជនីយដ្ឋានអ៊ីតាលី I eat Italian and Mexican food ខ្ញុំញ៉ាំអ៊ីតាលីហើយខ្ញុំញ៉ាំ Mexican អាហារ Mexican មានអាហារអ៊ីតាលីណាខ្ញុំញ៉ាំអាហារអ៊ីតាលីហើយនិងអាហារ Mexican អូខេនេះ Mexican food ណា Mexican food ហ្នឹងគឺជាអាហារ Mexican ហើយជាអាហារអ៊ីតាលីអូខេ I drink coffee ខ្ញុំផឹកកាហ្វេ but okay but I don't drink tea ណាខ្ញុំផឹកកាហ្វេតែខ្ញុំមិនផឹកតែទេ but I don't drink tea okay I drink coffee but I don't drink tea ខ្ញុំផឹកកាហ្វេប៉ុន្តែខ្ញុំមិនផឹកតែទេ I don't like it ខ្ញុំអត់ចូលចិត្តវាអត់ចូលចិត្តតែហ្នឹង I speak two languages ខ្ញុំនិយាយបាន2ភាសា I speak ខ្ញុំនិយាយ two 2 languages ភាសាខ្ញុំនិយាយបាន2ភាសា English and Spanish ភាសាអង់គ្លេសមួយហើយនិងភាសាអេស្ប៉ាញមួយ But I don't speak Italian ប៉ុន្តែខ្ញុំអត់និយាយភាសាអ៊ីតាលីទេបានន័យថាខ្ញុំមិនចេះនិយាយភាសាអ៊ីតាលីទេ And I don't play sports ហើយខ្ញុំក៏មិនលេងកីឡាដែរណាខ្ញុំអត់លេងកីឡាទេ I want to be an actor ខ្ញុំចង់ក្លាយជាតួសម្ដែងខ្ញុំចង់ក្លាយជាអ្នកសម្ដែង I want to be an actor អូខេយើងមើលបន្តទៅខាងក្រោមទៀតយើងមើលទៅ page នឹងបន្តទៅទៀតគេដាក់ថាយ៉ាងម៉េច Listen to the conversation with Colin complete his answer ចឹងយើងមើលទៅយើងបំពេញទៅ question and answer ណាសំណួរចម្លើយលេខ1ដល់លេខ8 Where do you come from យើងយកទៅបង្កើតជាប្រយោគសំណួរយើងទៅ Where do you come from I come from Colorado from Denver okay yeah. Do you live in Denver No I don't I live and work in New York City okay I live and work in New York City ពេញខ្លួនឯងមក okay លេខ3 Do you live with friends Yes I do I live with two friends yeah ដាក់យើងដាក់ឲ្យពេញមកប្រយោគវា I live there with two friends ណាចង់និយាយថាខ្ញុំរស់នៅទីនោះជាមួយនឹងមិត្តភ័ក្តិ2នាក់ okay Where do you work តើអ្នកធ្វើការនៅឯណាណាតែធ្វើការនៅណា I work in an Italian restaurant ខ្ញុំធ្វើការនៅក្នុងភោជនីយដ្ឋានអ៊ីតាលី I work in an Italian restaurant មើលបន្តទៀតមក Do you like Italian food Yes I do ណា Yes I do I like it a lot I like it a lot okay បាទខ្ញុំចូលចិត្តហើយខ្ញុំចូលចិត្តវាខ្លាំងណាស់អញ្ចឹងទៅខ្ញុំចូលចិត្តវាចាអូខេលេខ6 Do you drink tea Do you drink tea បើយើងខ្ញុំនួគេតាមមកនេះចម្លើយគេតាមមក No I don't ដល់កន្លែងនេះ do not ណាឬក៏ don't នេះយល់ណា I don't like it ណា
I don't like it okay លេខ7 do you like your job do you like your job no I don't I want to be an actor okay ចង់និយាយថាយើងជាអ្នក waiter ហ្នឹងគេ waiter ហ្នឹងគេចូលចិត្តទេគេថាអត់ចូលចិត្តទេ do you like your job no I don't អត់ចូលចិត្តទេ I want to be an actor ខ្ញុំចង់ធ្វើជាតួសម្ដែង okay លេខ8 do you speak Italian no I don't I speak Spanish and English but I don't speak Italian okay I don't speak Italian តើអ្នកនិយាយភាសាអ៊ីតាលីទេអត់ទេខ្ញុំអត់និយាយភាសាអ៊ីតាលីទេខ្ញុំនិយាយភាសាអេស្ប៉ាញនិងភាសាអង់គ្លេសហើយភាសាអ៊ីតាលីហ្នឹងខ្ញុំអត់ចេះនិយាយទេអូខេយើងមើលបន្តចុះមកទៀតមក listen again and check practice the questions and okay ask and answer the question with partner give through answers about you okay ណែគេឲ្យយកបំពេញមក A or an okay a small apartment an actor a waiter an Italian restaurant okay ចឹងលេខ2នេះគេឲ្យឧទាហរណ៍មកនេះគេឲ្យឧទាហរណ៍របស់យើងមកហើយយើងបំពេញខ្លួនឯងគេឲ្យយើងនេះ write a or an ឲ្យយើងសរសេរនេះ ice cream មកដល់ម៉េចដាក់ a ឬក៏ដាក់ an អញ្ចឹងបើយើងនេះមើលទៅលើនេះប្រយោគវានេះ okay an ice cream ណាដាក់ an ice cream an orange នេះអក្សរនេះឲ្យតែស្រៈនៅពីខាងមុខនេះស្រៈនេះយើងត្រូវដាក់នេះអូខេអូខេយើងមើលតទៀតstudent នេះអានេះជាព្យញ្ជនៈអញ្ចឹងយើងដាក់អូខេយើងដាក់ a student នេះឃើញ a small s នេះឃើញដូចគ្នាទេហ្នឹងហើយអានេះស្រៈដែរណាអានេះស្រៈដែរទៅយើងដាក់ម៉េច an American car ណា an American car ឃើញនេះ American car computer អក្សរ C ឃើញអត់ជាព្យញ្ជនៈអញ្ចឹងយើងដាក់ a computer okay ឥឡូវយើងដំណឹងហើយយើងចូលមកកន្លែងនេះអូខេហើយយើងត្រូវបំពេញយ៉ាងម៉េចនេះបំពេញយ៉ាងម៉េចអូខេចឹងយើងទាញវាខិតទៅលើបន្តិចឬក៏ទាញទៅណាព្រោះឲ្យវាបាំងណាឃើញបាំងអត់ណាហ្នឹងយើងវាបាំងចឹងហើយយើងពិបាកដែរអូខេអញ្ចឹងយើងបដូរមកកន្លែងវិញមក good right អូខេអញ្ចឹងយើងមើលណាគេឲ្យឧទាហរណ៍នេះមួយនេះគេឲ្យឧទាហរណ៍នេះឧទាហរណ៍ថាម៉េចណាឧទាហរណ៍គេណា have គេឲ្យយើងគូសកងគូសភ្ជាប់នេះអញ្ចឹងមានប្រយោគរបស់វានេះគេឲ្យយើងគូសភ្ជាប់ទៅនេះពី A ទៅ B ណា have okay have two brothers មានបងប្អូនប្រុស2នាក់ live ណា live ណា live គេមើលនេះ live ស្អីគេមកគូឲ្យមកទៅ okay live in an apartment okay work in bank ណារស់នៅនឹង apartment ហើយនឹងធ្វើការនៅ bank ហើយ come from Japan មកពីប្រទេសជប៉ុន eat Italian food ញ៉ាំអាហារអ៊ីតាលី drink tea okay drink tea ផឹកតែ play sport okay នេះ play sport I speak Spanish okay និយាយភាសាអេស្ប៉ាញចឹងនៅសារមួយគេ want to be a millionaire okay
want to be a millionaire ok dương ở hỏi bên đằng ảnh chẳng dương sắc xa về máu dương mơ tới dương đằng